นโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสมลึกหัตถาทั้ง2ประณมนมัสการกราบถวายบังคมประจุมใบในพระไตรรอดได้เชียรตนะดอดดองอดดอมประสาทปงปูจิติบมพอดสมกราบถวายบังคมสมดัจประสังกรีเตียงปีกณะกราบถวายบังคมสมดัจพระมหาสุเมธีทปดายสมดัจประสังคณิยุในพระริจีนาจักกัมพูชีกราบถวายบังคมพระเมกุลพระอนุกุลพระวินัยโทมนตรีสังพระเทรานุเทระกรุปพระองค์จิตติกรุปสการะจำรานโปดอลยมเนียดปดบรสัตตังอจิตติรอบอานนึกนงเวลีทั้งไงนี่ตูพระบังคมขยมประกาศรณาธรรมเพียบตั้งปีองค์มีนตูนิตีเพื่อจะเนี่ยสัมไดปทอติสนามนังสัมไดโสมปริจีนุญาตอนุญาตอมปีสัมไดกรุปปองนังสมอกะอมปีประสังกรุปปองอจีสไรดอยุมเนียดปดบรสัตกรุปมัจจทานไกรโลนากาทลายสัมไดเมียงกาข้อแกมจโกงอย่างนาก็สมอนุกรัวปัญญาภัยโตดอตุประบงกุมขยมประกาศรณาธรรมเพียบตั้งปีอังในพองนองตีนี้ยมประกาศรณาธรรมเพียบดาตูนิตีเจียพระมหาไทยไอประครูเป็นวิบอลสมอโลกดาตูนิตีเจียพระอนุไทยวัทียนบดได้นังเตรเลือกลายมกสัมไดคลายขนมออกกะปีนี้คือจังสัมไดอมปีสังกะหะทอได้เจียทอยืงตั้งออกนี้เตรเมียนกาอนุวัตประจำทั้งไงนังไอ้สังกะหะทอนี่มีอัตนัยสิกะใดอย่างนะขนมตีนี้สมสังคมทาผีเรียได้นังเตยดอกสายในเลือประกุลเจียมจักรจีประหานุไทยไอ้เจียปตอเตยขยมกันนะมีการเงื่อนชงอในขนมสังกะหะทอระบบประสมาสัมปตบรมครูในยื่นได้ประอังตรงทลายสัมไดมกโดยมาได้เตยได้ให้ตาสังกะหะทอประหานุไทยสมรตนีพันเตเทระบอปตประมหาเทระดอจำรานเปียธาสังกะหะทอนี้มองปีเปียปีบอดคือเปียธาสังกะหะมวยบอดนังทอมวยบอดจำนายไอเปียธาสังกะหะบานสิกใดท้าคือกาอนุกรัวกาอัชเชียสไรหรือก็กาใจรมเลตะเวงตะมอกดอลัดเชียร์ใส่ดอลเนียตะวินตะมอกดอลกาอนุกรัวดอลเนียตะวินตะมอกนี่จมพุเปียธาสังกะหะจำนายไอเปียธาทอบานสิกใดธากูลทอหรือก็กูลกาหรือก็ในจริยาได้สำรับประพฤติหรือก็กูลทอได้สำรับประพฤติดำใบอ้อยเมียนกาอนุกรุเนียตะวิงตะมอกสมปกุลมจ้ามหาไทยเตียนจรีบสาธุจรีบอนุไทยไอ้สองกะหะทอนังเตี้ยตาเมียนประมาณย่างเอาไว้คละได้อนุไทยสมวิสัจจณีพันเตเทระบอปตประมหาไทยดอจำรานสังกะหะทอนิประสมาสามปตประองตรงสำแดงธรรมีนบุญยางสมประมหาไทยเตียนจรีบสาธุจรีบกปันใต้มันตอนดังทับบุญยางนุบเอาไว้คลาเตบาดูชนะขยมประกาศรณาสมเอาอย่างนุไทยอธิบายตีมวยนุบตายชมูหะไว้มีในอย่างนาได้อนุไทยสมวิสัจจณีพันเตเทระ บอปตประมหาเทระดอจำรานสังกะหะทอนี้ประสมาสามปตประองสำแดงธรรมีนบุญยางให้ยางตีมวยนุชมุธาเตียนเนี่ยยางตีปีชมุธาปิยะปิจายางตีใบชมุธาอัฏฐจริยาหนึ่งยางตีบุญชมุธาสมานัตตาไอเลนี้ประมหาเทบานเจ้าดดังสัวแต่มวยยางมวยยางสั้นดำใบเบาสายประเคนดังใจจูนเยียดโยมประเชียวปตบอริสัตสับรอปรอสไรดำใบโลกบานสับยางนี่มวยนี่มวยนั่งอ้อยบานคลำซาอัตนัยเบอร์ธรรมบานปึกสดาเต้ก็อ้อยยลคลำซาน้องบานเจะและคลักคลา
យ៉ាងទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាទៀនណែណាដើម្បីឲ្យមនុស្សយើងចេះស្រឡាញ់គ្នាចេះអនុគ្រោះគ្នាចេះគិតដល់គ្នាទៅវិញទៅមកនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាវាចាប់ផ្ដើមឡើងពីការចេះចែករំលែកគ្នាកាលណាចេះចែករំលែកគ្នាទាំងសុខទុក្ខក្តីទាំងសម្ភារៈក្តីទាំងអវ័យអវ័យក៏ដោយសวัสดิភាពក្តីការដែលយើងចេះធ្វើទានដោយការចែករំលែកគ្នាទៅវិញទៅមកនេះឯងហើយលោកឲ្យឈ្មោះថាជាសង្ឃធម៌គឺធម៌តាមរយៈការចែកទាននេះនឹងធ្វើឲ្យមនុស្សចេះអនុគ្រោះគ្នាចេះស្រឡាញ់គ្នាចេះយកចិត្តចេះអនុគ្រោះនិងចេះដែលដែលមានគំនិតស្រឡាញ់ប្រកបដោយព្រហ្មវិហារធម៌គ្នាទៅវិញទៅមកហេតុដូច្នេះហើយបានព្រះអង្គសម្ដែងថាការដែលអនុគ្រោះគ្នាតាមរយៈការឲ្យទាននេះគឺធ្វើឲ្យមនុស្សនឹងស្រឡាញ់គ្នាក្នុងសង្គមនឹងមុតមមគុតមុតខ្លាំងខ្លាឥឡូវដើម្បីបញ្ជាក់យ៉ាងទី1នេះខ្ញុំបកូនណាសូមលើករឿងនិទាន1ហើយបន្ទាប់ពីលើករឿងនិទាននេះមកខ្ញុំបកូនណានឹងប្រគេនលោកម្ចាស់មហាថេរដើម្បីបកស្រាយបញ្ជាក់បន្ថែមរឿងនេះចង់បញ្ជាក់អំពីប្រយោជន៍នៃការឲ្យទានការឲ្យទាននេះមានរឿងសេចក្តីមួយដែលបង្ហាញពីការឲ្យទាននេះគេលើកពីរឿងសិទ្ធិម្នាក់ហើយសិទ្ធិនឹងគាត់កង្វល់មានកូនប្រុសតែមួយហើយកូនប្រុសតែមួយប៉ុន្តែទ្រព្យសម្បត្តិគាត់នឹងគឺគាត់មានច្រើនណាស់ទ្រព្យសម្បត្តិប៉ុន្តែភរិយាអត់មានមានតែកូនប្រុសតែមួយគត់ដូច្នេះហើយគាត់កង្វល់ត្រង់ថាពេលដែលគាត់អស់ជីវិតទៅតើកូនប្រុសរបស់គាត់នឹងចេះចាត់ចែងគ្រប់គ្រងទ្រព្យសម្បត្តិបានយ៉ាងណាយ៉ាងណាវាស្ថិតនៅក្នុងការព្រួយបារម្ភរបស់គាត់អញ្ចឹងរឿងដែលបារម្ភបំផុតទៅទៀតនោះខ្លាចគាត់ដណ្ដឹងឬក៏រើសភរិយាជាកូនប្រសាជូនគាត់នឹងវាខុសហេតុដូច្នេះហើយគាត់ចង់ដឹងថាតើកូនប្រសាដែលជាទីសង្ឃឹមកូនប្រសាស្រីដើម្បីដណ្ដឹងយកមកឲ្យកូនប្រុសបង្កើតរបស់គាត់ហ្នឹងមានលក្ខណៈចរិតរឹកពីចេះទុកដាក់ទ្រព្យធនចេះស្រឡាញ់ញាតិមិត្តនៅជុំវិញខ្លួនឬក៏យ៉ាងណាដូច្នេះគាត់ក៏ធ្វើវិធីសាកល្បងមើលដោយធ្វើការប្រកួតប្រជែងអ្នកណាប្រឡងជាប់ដោះប្រស្នាគាត់បានគាត់នឹងយកកូនស្រីនោះធ្វើជាកូនប្រសារបស់គាត់ដូច្នេះហើយគាត់ក៏គេឲ្យវាយរកៀងនឹងហៅកមុំកមុំក្នុងភូមិក្នុងស្រុកនឹងមកជុំគ្នាទាំងអស់ហើយគាត់សួរប្រស្នាមួយថាមើលអនាគតកូនប្រសារលោកឪពុកទាំងអស់គ្នាឪពុកមានត្រីរស់មួយចង់សួរថាតើត្រីរស់មួយនេះស្លយ៉ាងម៉េចហូបមួយឆ្នាំធ្វើម៉េចកំឲ្យអស់បានន័យថាយកត្រីរស់មួយនឹងទៅស្លហើយហូបបរិភោគមួយឆ្នាំបរិភោគមិនឲ្យអស់ដាក់ប្រស្នានឹងដើម្បីគាត់ចង់ដឹងថាតើកូនប្រសាស្រីអនាគតកូនប្រសាស្រីរបស់គាត់នឹងមួយណាដែលត្រឹមត្រូវដែលគាត់ពេញចិត្តណាបេក្ខជនបេក្ខនារីខ្លះបានឆ្លើយថាបរពិតលោកឪពុកបើសិនណាជាត្រីមួយចង់ឲ្យបរិភោគមួយឆ្នាំកុំឲ្យអស់យកទៅធ្វើប្រហុកកាលណាយកទៅធ្វើប្រហុកហើយដូច្នេះហើយមួយថ្ងៃហូបបន្តិចមួយថ្ងៃហូបបន្តិចមួយថ្ងៃហូបបន្តិចហ្នឹងរហូតដល់មួយឆ្នាំហ្នឹងទៅចាំហូបផ្ដាច់តែម្ដងណាគាត់ក៏នៅស្ងៀមស្រាប់តែមានកូនតែមានពេកខនារីមួយផ្សេងទៀតនោះគាត់ថាងលោកឪពុកកាលណាហូបត្រីមួយនេះមួយឆ្នាំឲ្យអស់យើងយកមកដើម្បីធ្វើទឹកត្រីយកត្រីរស់ហ្នឹងធ្វើទឹកត្រីទៅហើយបរិភោគបាយជាមួយទឹកត្រីហ្នឹងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចហ្នឹងទៅរហូតដល់ទឹកត្រីអស់ហ្នឹងគឺមួយឆ្នាំហ្នឹងគឺអស់ហើយណែអ្នកខ្លះថាអញ្ចឹងហើយមានបកស្រាយផ្សេងផ្សេងប៉ុន្តែមានបេក្ខនារីមួយនោះចម្លើយផ្ដាល់មកចម្លែកណាគាត់បានជម្រាបអនាគតឪពុកក្មេករបស់គាត់ថាបបិទ្ធលោកសិទ្ធីឥឡូវនេះដើម្បីឆ្លើយប្រស្នាលោកសិទ្ធីថាតើត្រីមួយនឹងធ្វើម៉េចមួយឆ្នាំបរិភោគកុំឲ្យអស់ខ្ញុំយកត្រីមួយនឹងហើយទិញបន្លែបេះបន្លែបេះអីមកស្លមួយឆ្នាំធំកាលណាស្លមួយឆ្នាំធំនឹងបានកាលណាខ្ញុំដួសចែកញាតិមិត្តនៅជុំវិញផ្ទះខ្ញុំនឹងម្នាក់មួយចានម្នាក់មួយចានម្នាក់មួយចាន
ដូច្នេះហើយពេលថ្ងៃស្អែកថ្ងៃខាងស្អែកអ្នកជុំវិញផ្ទះខ្ញុំនោះបើគេស្លោអីគេបានស្លោអីគេនឹងដួសយកមកឲ្យខ្ញុំវិញលោកសេដ្ឋីនោះថាគាត់ត្រូវចិត្តអូយត្រូវចិត្តសុបាយចិត្តអូយសុបាយចិត្តនឹកឃើញថាមិននឹកស្មានថាមានបេក្ខនារីណាអាចដោះវាសនាគាត់បានគាត់ថានាងជាមនុស្សដែលមានបញ្ញានាងជាមនុស្សចេះឲ្យទានណាការឲ្យទាននេះឯងហើយធ្វើឲ្យអ្នកជុំវិញខ្លួននឹងមានសេចក្តីស្រឡាញ់មានការអនុគ្រោះបានអ្វីមួយចែករំលែកនឹងគ្នាទៅវិញទៅមកនេះអត្តន័យនៃពាក្យថាទានក្នុងសង្ឃធម៌ទី1សូមប្រគុណម្ចាស់ទានជ្រាបសាធុជ្រាបអនុថែអបគុណច្រើនដែលបានលើកនៅបុគ្គលិតឋានមកអធិប្បាយវែកញែកដើម្បីឲ្យញោមញាតពុទ្ធបរិស័ទទាំងអស់ជាពិសេសក្មេងៗបានជ្រាបនៅក្នុងអត្តន័យនៃសេចក្តីការឲ្យទាននេះការឲ្យទានជាមហាស្នេហ៍ពូកែបំផុតហើយនៅក្នុងអានិសង្ឃនៃការឲ្យទានទី1ហៅបយោហោតិមនីបោរមែងជាទីស្រឡាញ់ពេញចិត្តនៃអ្នកផងច្រើនគ្នានឹងអានិសង្ឃការឲ្យទានអញ្ចឹងអនុថែបានបកស្រាយមកច្បាស់ស្លាស់អស់ក្នុងអស់ការសង្ស័យហើយនៅក្នុងសង្កហធរទី1គឺទាននេះការឲ្យទានចុះសង្កហតសង្កហធរទី2គឺបិយវាចាមានអត្តន័យសេចក្តីយ៉ាងណាដែរសូមវិសាជនីភន្តេធេរៈបពិតព្រះមហាថេរដ៏ចម្រើននៅក្នុងគោលធរទី2នៃសង្កហធរហ្នឹងគឺបិយវាចាពាក្យថាបិយវាចាបានសេចក្តីថាវាចាជាទីពេញចិត្តវាចាជាទីគាប់ចិត្តវាចាគួរជាទីស្រឡាញ់ពាក្យថាបិយវាចានេះលោកចែកទៅជា2យ៉ាងទៀតញាតិញោមពុទ្ធបរិស័ទធម្មតាវាចានេះលោកឲ្យឈ្មោះថាជាអក្យសម្បត្តិគឺជាសម្បត្តិមួយដែលប្រើមិនចេះអស់ប្រើកាលណាកើនកាលនោះដូច្នេះហើយបានលោកឲ្យឈ្មោះថាវាចានេះជាអក្យសម្បត្តិក៏ប៉ុន្តែវាចាទោះបីជាអក្យសម្បត្តិគឺសម្បត្តិដែលយើងចាយមិនអស់ប្រើមិនអស់មែនក៏ប៉ុន្តែបើយកទៅប្រើក្នុងផ្លូវទុច្ចរិតទៅប្រើក្នុងផ្លូវអាក្រក់នោះវាចាដែលហៅថាប្រើមិនអស់ធ្វើតែបរិភោគឬក៏ចែកចាយមិនអស់នោះប្រើប្រាស់មិនអស់នោះនឹងផ្ដល់ទោសមកដល់អ្នកប្រើមកវិញដូច្នេះហើយបានជានៅក្នុងសង្ឃធម៌ទី2ហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាឲ្យប្រើវាចាទាំងឡាយណាដែលជាទីគាប់ចិត្តដែលជាទីពេញចិត្តដែលមានប្រយោជន៍ជាវាចាដែលពីរោះដល់ត្រជាណាដើម្បីបច្ចៈរឿងនេះនៃបយៈវាចានេះខ្ញុំបកោណាសូមលើកកូនរឿងនេះទានទូចមួយដើម្បីមកបច្ចៈដើម្បីឲ្យបានបំភ្លឺថាតើបយៈវាចានេះវាជួយឲ្យមនុស្សចេះស្រឡាញ់គ្នាវាជួយឲ្យមនុស្សចេះគិតអធ្យាស្រ័យដល់គ្នានឹងយ៉ាងម៉េចខ្លះរឿងនឹងមាននិយាយនៅក្នុងមង្គលដ្ឋទេពនីនិយាយពីរឿងការសែបគប់និយាយពីសត្វសេកនោះពីរនោះនៅក្នុងសំបុកពេលដែលមេរបស់វាដើររកចំណីទៅស្រាប់តែខ្យល់ភ្ជុះមកខ្យល់ភ្ជុះមកក៏ប៉ើងសំបុកសេកនោះដែលមានកូនពីរនៅក្នុងកូនមួយទៅខាងជើងភ្នំកូនមួយទៅខាងត្បូងភ្នំកូនទៅខាងជើងភ្នំជាសំបុករបស់ចៅឯកូនទៅខាងត្បូងភ្នំជាសំបុករបស់តាបោះឥសីពេលដែលចៅយកទៅចិញ្ចឹមញាតិញោមពុទ្ធបរិស័ទការបដែបដៅពាក្យពេចរបស់ចៅជាពាក្យពេចមួយប្រកបទៅដោយការបៀតបៀនទៅលើអ្នកដទៃនិយាយតែពីរឿងកັບសម្លាប់និយាយតែពីរឿងប្លន់និយាយតែពីរឿងធ្វើម៉េចយកទ្រពឲ្យបានធ្វើម៉េចលួចឲ្យបានពាក្យទាំងអស់នេះគឺដិតដាមនៅក្នុងចិត្តរបស់សេកដែលចៅរើសទៅចិញ្ចឹមនឹងតាំងពីតូចរហូតដល់ធំណាចំណែកឯសេកមួយទៀតនោះទៅនៅជាមួយតាបោះអេសីយកទៅចិញ្ចឹមតាំងពីតូចមកធម្មតាតាបោះអេសីជាអ្នកបួសជាអ្នកដែលមានគុណធម៌អញ្ចឹងរាល់ពាក្យពេចន៍ដែលលោកបានប្រើតែងតែប្រកបទៅដោយគុណតែងតែប្រកបទៅដោយមេត្តាធម៌ករុណាធម៌ជានិច្ចដូច្នេះហើយរាល់ពាក្យពេចន៍ដែលសេកទទួលការចិញ្ចឹមពីតាបោះអេសីហ្នឹងគឺតែងតែប្រើពាក្យពីរោះជានិច្ចថ្ងៃមួយនិយាយពីព្រះរាជាក្នុងនគរពារាណសីនោះលោកយាងបបាញ់សត្វដល់ពេលបបាញ់សត្វអញ្ចឹងទៅ
ចេះតែចូលព្រៃជ្រៅទៅជ្រៅទៅក៏ឃ្លាតពីពួកពលសេនាសេះរបស់លោកលឿនដល់ទៅព្រៃជ្រៅទៅវង្វេងផ្លូវដល់ទៅវង្វេងផ្លូវអញ្ចឹងទៅមិនដឹងជារយណាឃើញដើរចុះឡើងចប្រាប់ក្នុងព្រៃហ្នឹងវង្វេងទៅជ្រៅទៅជ្រៅទៅទៅដល់ភ្នំដែលសេកនោះចោលហើយហ្នឹងណែតាអីសីយកទៅចិញ្ចឹមប៉ុន្តែមុនដំបូងទៅខាងជើងមុនទៅខាងជើងហ្នឹងចិត្តសម្បុករបស់ចោលថ្ងៃនោះចោលបានទៅប្លន់ទៅលួចគេអស់ហើយទុកឲ្យសេកហ្នឹងនៅចាំសម្បុកនៅចាំកន្លែងពីព្រោះសេកហើបានពោះទុំនៅលើចុងឈើមើលឃើញឆ្ងាយដូច្នេះហើយក្រាន់នឹងការពារដល់ទៅបរិជានឹងលោកហត់ហាវអស់កម្លាំងណាមួយមហូបអាហារអស់ទឹកក៏អត់អីក៏អត់វង្វេងផ្លូវទៅទៀតក៏សម្រាក់ក្រោមដើមឈើមុនគៀនទឹកអាស័យដ្ឋានរបស់ចៅហ្នឹងសេកដែលចៅរើសទៅចិញ្ចឹមហ្នឹងក៏ហើនៅលើចុងឈើហ្នឹងក៏ទុំលើចុងឈើហ្នឹងឃើញអាការៈរបស់បរិជាឃើញសិតតែមកត់ឃើញសិតតែមាសពេជ្រដែលជាគ្រឿងសម្គាល់ថាបរិជាសេកពេលនោះក៏លន់មាត់ថាយ៉ាថ្ងៃនេះនឹងប្រាប់ឪពុករបស់អញដើម្បីឲ្យសម្លាប់បរោះនេះហើយយកទ្រព្យសម្បត្តិនេះទៅទុកតែម្ដងក្រន់តែពូលពាកប៉ុណ្្នឹងហ្នឹងគឺថាព្រះរាជាលោកក៏ភ័យយ៉ាងស្លន់ស្លោក៏រត់ចេញពីកន្លែងនោះដល់រត់ចេញពីកន្លែងហ្នឹងទៅខាងត្បូងភ្នំម្ដងដល់ពួននៅក្រោមដើមឈើមួយគៀនខាងត្បូងភ្នំស្រាប់តែសេកមួយដែលព្រះដែលតបអិសីយកទៅចិញ្ចឹមហ្នឹងឃើញអាការៈបរិជានឹងដូចជាហត់ហាវអស់កម្លាំងស្លេកស្លាំងអស់សង្ឃឹមពេលនោះឯងសេកដែលជាតបអិសីយកទៅចិញ្ចឹមហ្នឹងមានសេចក្តីអាណិតអាសូរដល់បរិជានឹងខ្លាំងណាស់អាណិតអើយអាណិតនឹកឃើញថាបរោះនេះប្រហែលជាវង្វេងផ្លូវហើយមើលទៅអញ្ចឹងគួរឲ្យអាណិតគាត់ណាស់ខ្ញុំនឹងទៅប្រាប់ឪពុកចិញ្ចឹមរបស់ខ្ញុំដែលជាតបអិសីហ្នឹងដើម្បីយកទឹកមកជូនគាត់ហូបដើម្បីយកបាយយកនំចំណីមកឲ្យគាត់បរិភោគគ្រាន់តែគាត់មានកម្លាំងត្រឡប់ទៅផ្ទះគាត់វិញនេះព្រះជាគ្រាន់តែឮពាក្យប៉ុណ្ណឹងព្រះជាលោកទ្រង់ឆ្ងល់ហ្មងថាធម្មជាតិរបស់សេកនេះវាតែមួយសោះហេតុអីក៏សម្ដីវាប្រើខុសគ្នាមួយនោះគិតតែពីរឿងកាប់សម្លាប់ចំណែកឯមួយទៀតគិតតែពីរឿងអណិតអសូរសង្គ្រោះនេះញាតញោមពុទ្ធបរិស័ទព្រះមហាថេរខ្ញុំប្រកាសរណានឹងសូមបញ្ជាក់ថាបិយវាចាវាចាដែលប្រើមិនចេះអស់ជាអក្យសម្បត្តិនឹងបើប្រើទៅផ្លូវទុះនឹងនាំឲ្យគេស្អប់ប៉ុន្តែបើប្រើទៅក្នុងន័យថាអនុគ្រោះក្នុងន័យថាជាទីស្រឡាញ់នឹងធ្វើឲ្យមនុស្សនឹងមានចិត្តអណិតអសូរហើយទទួលស្គាល់នៅគុណធម៌របស់យើងតាមរយៈពាក្យសម្ដីហេតុដូច្នេះហើយការប្រើពាក្យពេចន៍ដែលជាទីស្រឡាញ់ជាទីគាប់ចិត្តហ្នឹងធ្វើឲ្យមនុស្សហ្នឹងកាន់ស្រឡាញ់គ្នាជ្រះថ្លានឹងគ្នាយកចិត្តយកផ្លើមនឹងគ្នាមានការអនុគ្រោះដល់គ្នានឹងគ្នាហ្នឹងកាន់តែមាំទៅមាំទៅសូមព្រះមហាថេរទានជ្រាបសាធុជ្រាបអបគុណច្រើនអនុថែពាក្យសម្ដីនេះសំខាន់ណាស់បើសិនជាយើងចេះប្រើពាក្យនឹងពីរោះផ្អែមល្ហែមអាហ្នឹងក៏ជាការចងមិត្តអ្នកផងអ្នកឆ្ងាយអ្នកចិត្តតែងតែអាណិតតែងតែស្រឡាញ់ចូលចិត្តតែបើសិនជាយើងប្រើពាក្យគំរោះគំរើយតគោះបោះបោកគឺតែងធ្វើឲ្យគេស្អប់មិនជាពេញចិត្តប្រមាណទេពីព្រោះមនុស្សគ្រប់រូបរស់នៅលើពិភពលោកនេះសត្វតែត្រូវការពាក្យផ្អែមល្ហែមពាក្យពីរោះពិសាពាក្យទន់ភ្លន់ពាក្យមួយមានគុណធម៌បើយើងប្រើពាក្យត្មងត្មោកមិនសូវជាមានគុណធម៌អ្នកដតីមិនគោរពយើងទេហើយយើងក៏ចូលចិត្តពាក្យផ្អែមល្ហែមពីរោះពីអ្នកដតីដូច្នេះយើងត្រូវចេះប្រើពាក្យផ្អែមល្ហែមដូចអនុថែបានលើកទៅបុគ្គលាទដ្ឋានអំពីសេកពីមួយប្រើពាក្យល្អមួយប្រើពាក្យមិនល្អហ្នឹងអញ្ចឹងដល់គុណសម្បត្តិដែលវាផ្ដល់មកហ្នឹងវាក៏ខុសគ្នាដែរអនុថែសង្កហៈទី2បិយវាចាខ្ញុំបករណាជ្រុតជ្រាបហើយចុះចំណែកសង្កហៈទី3វិញអត្ថចរិយាមានអត្តន័យសេចក្តីយ៉ាងណាដែរអនុថែសូមអរតនីដោះស្រាយផន្តេថេរបពិតព្រះមហាថេរដ៏ចម្រើនពាក្យថាអត្ថចរិយាដែលជាគោលធម៌ទី3ក្នុងសង្ឃៈធម៌នេះបានសេចក្តីថាការប្រព្រឹត្តធ្វ
ធ្វើការប្រព្រឹត្តខ្លួនធ្វើម៉េចឲ្យមានប្រយោជន៍នឹងលោកឲ្យឈ្មោះថាអដ្ឋចរិយាថាតើការប្រព្រឹត្តដោយបណ្ឌិតខ្លះទើបធ្វើឲ្យខ្លួននឹងមានប្រយោជន៍ប្រយោជន៍សម្រាប់ខ្លួនផងនិងប្រយោជន៍សម្រាប់សង្គមផងប្រយោជន៍សម្រាប់ខ្លួននិងសម្រាប់សង្គមនេះបើលោកចែកទៅទៀតអដ្ឋចរិយានេះលោកចែកទៅជា3ណាទី1ឲ្យឈ្មោះថាអនត្តចារីទី2គឺអដ្ឋចារីនិងទី3គឺមោក្ខបុរសណាពាក្យថាអនត្តចារីនឹងបានន័យថាអ្នកដែលប្រព្រឹត្តមិនជាប្រយោជន៍អ្នកប្រព្រឹត្តមិនជាប្រយោជន៍នឹងយ៉ាងម៉េចដូចជាញាតិញោមពុទ្ធបរិស័ទនៅតាមសួនច្បារក្តីក្នុងវត្តអារាមក្តីហ្នឹងគឺគេតែងតែដាក់បង់គេតែងតែអីដាក់អីហ្នឹងឲ្យអង្គុយញាតិញោមសប្បុរសខ្លះលោកចំណាយធនធានដើម្បីជាវបង់ជាវកៅអីហ្នឹងដាក់ឲ្យអង្គុយតាមទីសាធារណៈប៉ុន្តែមានបុរសមានមនុស្សខ្លះហ្នឹងគឺថាពៀលមនុស្សខ្លះហ្នឹងគឺថាមិនដឹងខុសមិនដឹងត្រូវគេខំចំណាយធនធានជាវបងជាវអីដាក់ឲ្យអង្គុយគ្រាន់កំសាន្តបបាត់ទុកតាមទីសាធារណៈឯងយកចរកាវនឹងទៅបិទបងនឹងឬក៏យកដុំថ្មនឹងទៅដំបងនឹងឬក៏យកខ្លាញ់យកអីនឹងទៅលាបលើបងនឹងធ្វើឲ្យខូចធ្វើឲ្យគេអង្គុយមិនបាននេះអ្នកដែលធ្វើខ្លួនប្រព្រឹត្តខ្លួនបែបហ្នឹងលោកឲ្យឈ្មោះថាអនត្តចារីអនត្តចារីហ្នឹងគឺថាប្រព្រឹត្តមិនជាទីប្រយោជន៍សម្រាប់ខ្លួននិងសម្រាប់សង្គមចំណែកទី2នោះឲ្យឈ្មោះថាមោក្ខបុរសមោក្ខបុរសហ្នឹងគឺថាបុរសអ្នកទទេតែម្ដងគឺមិនស្គាល់ខុសមិនស្គាល់ត្រូវដឹងតែពីបង្ហិនបង្ហោចកើតមកគ្មានគោលដៅគ្មានគោលបំណងក្នុងជីវិតទេកើតមកកំដរតែពេលវេលាដើម្បីសេចក្តីស្លាប់តែវិញតែប៉ុណ្ណោះនេះលោកឲ្យឈ្មោះថាមោក្ខបុរសចំណែកឯបរោះទី3នោះដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាត្រូវនឹងសអដ្ឋចារីនោះគឺឲ្យឈ្មោះថាអដ្ឋចារីមានន័យថាអដ្ឋចរិយាអដ្ឋចារីនោះគឺអ្នកដែលប្រព្រឹត្តខ្លួននឹងឲ្យជាទីមានប្រយោជន៍ញាតិញោមពុទ្ធបរិស័ទប្រយោជន៍នឹងយ៉ាងម៉េចខ្លះដូចជាយើងរក្សាសីល5អីជាដើមនឹងលោកឲ្យឈ្មោះថាអដ្ឋចាអដ្ឋចរិយាគឺការធ្វើខ្លួនយ៉ាងម៉េចឲ្យមានប្រយោជន៍កណាយើងវាចាកការប្រព្រឹត្តបាណាតិបាតមិនសម្លាប់សត្វដូច្នេះធ្វើឲ្យយើងមានគុណធម៌មេត្តាធម៌យើងទៅណាក៏ដោយមិនបកករបួសស្នាមមិនបកទុកទោសដល់អ្នកដទៃទេណានេះគឺអដ្ឋចរិយាការប្រព្រឹត្តខ្លួនឲ្យមានប្រយោជន៍បើដើរទៅឃើញសម្រាមនៅក្នុងវត្តឃើញប្លង់ថង់ផ្លាស្ទិកនៅតាមផ្លូវតាមវត្តអីគឺថាតែងតែខ្លាចអ្នកណាមួយដើរមកជន់ទៅរអិលដួលទៅគឺខំយកអំបោសនឹងមកបោសស្បោងមកបោសសម្រាមនឹងចេញឲ្យស្អាតដាក់នៅក្នុងកញ្ឆេសម្រាមនេះសិតតែអ្នកប្រព្រឹត្តដើម្បីឲ្យមានប្រយោជន៍ហើយម្យ៉ាងវិញទៀតនឹងបរមបរានខ្មែរយើងពីដើមនឹងគឺអស្ចារ្យណាស់បើអ្នកធ្វើដំណើរតាមផ្លូវនឹងឃើញបលាឃើញអីនៅតាមផ្លូវនឹងគឺថាលោកខ្លាចអ្នកធ្វើដំណើរតាមក្រោយនឹងជន់មុតដូច្នេះហើយក៏លើកបលានឹងឲ្យចេញពីផ្លូវខ្លាចអ្នកក្រោយអនុគ្រោះដល់អ្នកក្រោយនឹងខ្លាចអ្នកក្រោយនឹងគឺជន់ការប្រព្រឹត្តដូច្នេះឲ្យលោកឲ្យឈ្មោះថាអដ្ឋចារីមានឧទាហរណ៍ជាច្រើនទៀតនៅសង្គមខ្មែរយើងតែងតែមានដូចជាការដាក់ទឹកនៅតាមមុខផ្ទះអីជាដើមក្រែងលោអ្នកដំណើរលោកស្រីទឹកលោកអីអត់មានញាតអត់មានមិត្តអីគឺថាអាចហូបទឹកនៅមុខផ្ទះដែលគេដាក់ឲ្យនឹងបានទាំងអស់នេះឯងហើយសិតតែជាអដ្ឋចារីឬក៏អដ្ឋចរិយាការប្រព្រឹត្តខ្លួនធ្វើម៉េចឲ្យមានប្រយោជន៍ទាំងសម្រាប់ខ្លួននិងប្រយោជន៍សម្រាប់សង្គមការបកស្រាយត្រឹមប៉ុណ្ណេះសូមអ្នកអង្គម្ចាស់មហាថេរទានជ្រាបខ្វះខាតសេចក្តីសូមអ្នកអង្គម្ចាស់មេត្តាបំពេញបន្ថែមសាធុដូចជាគ្រប់គ្រាន់ហើយអនុថែអដ្ឋចរិយាការប្រព្រឹត្តឲ្យបានជាប្រយោជន៍ទាំងខ្លួនឯងទាំងអ្នកដទៃនិងសង្គមការប្រព្រឹត្តអ្វីក៏ដោយឲ្យតែយើងយល់ថាมันប៉ះពាល់ផលប្រយោជន៍អ្នកដតីយើងចេះអនុគ្រោះដល់អ្នកដតីអានឹងជាការប្រព្រឹត្តដ៏ប្រសើរជាការប្រព្រឹត្តល្អដូចជាការហូបចុកធ្វើទៅតាមទីសាធារណៈអីមានសម្រាមមានសបកម្ហូបអាហារអីចឹងយើងកុំឲ្យចេះតែបោះតពីកតពីកលែងតែគេបោះសម្អាតស្អាតអីចឹងយើងដាក់ធុងសម្រាមឬក៏យើងដាក់ថ
ថងអីចាំដល់កន្លែងណាសំរុំគួបោះចោលសំជើងបោះអាហ្នឹងក៏ប្រព្រឹត្តទៅជាប្រយោជន៍សម្រាប់ខ្លួនឯងនិងអ្នកដទៃដែរហើយចុះសង្កហធរទី4ដែលមានន័យថាសមានតតាវិញតើមានអត្តន័យសេចក្តីយ៉ាងណាដែរអនុថែសូមវិសាជនីភន្តេធេរៈបពិតព្រះមហាថេរដល់ចម្រើនពាក្យថាសមានតតានេះប្រែមកថាការប្រព្រឹត្តខ្លួនឬក៏ការធ្វើខ្លួននឹងឲ្យស្មើថាតើការធ្វើខ្លួនឲ្យស្មើនឹងបានសេចក្តីដូចម្តេចខ្លះគូសាធវោញាតញោមពុទ្ធបរិស័ទសប្បុរសប្រុសស្រីពិបាកណាស់ក្នុងការធ្វើខ្លួននេះឲ្យស្មើក៏ប៉ុន្តែបើយើងចេះធ្វើខ្លួនឲ្យស្មើនោះហើយជាសេចក្តីសុខសេចក្តីសុខនេះមិនមែនសម្រាប់តែខ្លួនទេសូម្បីតែមនុស្សនៅជុំវិញខ្លួនរបស់យើងនឹងក៏ស្រឡាញ់យើងចូលចិត្តយើងអនុគ្រោះដល់យើងដែរថាតើសមានតតានឹងធ្វើខ្លួនឲ្យស្មើបានសេចក្តីថាយ៉ាងណាញាតិញោមពុទ្ធបរិស័ទប្រហែលជាជ្រាបហើយថាមនុស្សយើងកាលដែលនៅខ្លួនក្រនឹងគឺថាចេះទន់ភ្លន់ដាក់ខ្លួនដាក់ប្រាណចេះក្រាបចេះលូនចេះស្គាល់ចាស់ស្គាល់ទុំក៏ប៉ុន្តែលុះដល់ពេលខ្លួនបានមានបានមានបុណ្យស័ក្តិមានអំណាចមានអីហើយក៏ភ្លេចនៅសភាពដើមរបស់ខ្លួននឹងប្រព្រឹត្តខ្លួននឹងមិនស្មើទេបែរជាប្រកាន់រឹកប្រកាន់ពៀអ្នកខ្លះគឺអញ្ចឹងមិនមែនទូទៅទេអ្នកខ្លះគឺអញ្ចឹងកាលណាយើងប្រព្រឹត្តអត់ស្មើចេះឯងហើយនឹងធ្វើឲ្យមនុស្សគេនិន្ទានឹងធ្វើឲ្យមហាជននឹងគេមិនសប្បាយចិត្តគេមិនពេញចិត្តគេតែងតែរិះគន់យើងពីព្រោះតែយើងធ្វើខ្លួនយើងមិនឲ្យស្មើពាក្យថាធ្វើខ្លួនឲ្យស្មើនេះគឺថាទោះបីជាយើងក្រក៏យើងនៅតែប៉ុណ្ណឹងទោះបីជាយើងមានក៏នៅប៉ុណ្ណឹងអានេះនិយាយពីរឿងការប្រព្រឹត្តខ្ញុំបកគោណាអាត្មាភាពសូមលើកឧទាហរណ៍ពីលោកតាអាចារ្យវត្តបន្ទុំម្នាក់ខ្ញុំកណាធ្លាប់មកនៅវត្តបន្ទុំនឹងតាំងពីឆ្នាំ90ជាងហើយបានជួបតាអាចារ្យម្នាក់នោះគាត់តែងទៅតាមលោកសោតមុនពេលណាឯកឧត្តមណាមួយដែលគាត់អញ្ជើញមកអញ្ចឹងទៅហើយមុនជាងសម្ដេចសោតមុនសោតអីអញ្ចឹងទៅគាត់លើកដៃសំពះធម្មតាថាឯកឧត្តមមកអញ្ជើញលោកតាអាចារ្យនឹងដើម្បីធ្វើអាចារ្យទៅសោតមុនឡើងផ្ទះឬក៏សោតមុនចូលឆ្នាំគាត់លើកដៃសំពះគោរពធម្មតាអញ្ចឹងហើយនិយាយគ្នាអញ្ចឹងទៅកត់ថ្ងៃកត់ខែសម្រាប់សោតមុនធ្វើស្លាធរអញ្ចឹងទៅប៉ុន្តែនៅពេលដែលអ្នកក្រនឹងមកចង់មុនលោកសោតមុននៅខែបុណ្យចូលឆ្នាំនឹងដែរពេលមកជួបគាត់គាត់ក៏លើកដៃសំពះហ្នឹងគាត់សំពះធម្មតាអញ្ចឹងដូចដែលគាត់ប្រព្រឹត្តធ្វើចំពោះឯកឧត្តមនឹងអញ្ចឹងដូច្នេះហើយការប្រព្រឹត្តរបស់តាអាចារ្យដែលខ្ញុំកណាបានឃើញហ្នឹងលោកឲ្យឈ្មោះថាសមានតតាបានន័យថាទោះជាអ្នកនងមានក៏ដោយអ្នកនងក្រក៏ដោយគឺគាត់ប្រព្រឹត្តខ្លួនគាត់នឹងឲ្យស្មើគាត់មិនប្រកាន់នឹងថាទិដ្ឋនេះធំជាងចឹងអញត្រូវគោរពឲ្យខ្លាំងអ្នកនេះខ្សោយជាងចឹងអញគោរពទៅតាមនឹងគឺមិនទេពាក្យថាសមានតតានឹងគឺថាធ្វើខ្លួនឲ្យស្មើដោយអាស្រ័យទៅលើគុណធម៌នៅក្នុងខ្លួនរបស់គាត់នឹងតែម្ដងគាត់ចេះឆ្នៃគាត់ចេះធ្វើខ្លួននឹងឲ្យជាទីស្រឡាញ់ឲ្យជាទីអនុគ្រោះមិនថាមានមិនថាអ្នកក្រខ្ញុំកណានៅចាំពាក្យរបស់អ្នកដឹកនាំអង់គ្លេសម្នាក់ឈ្មោះគាត់ថា Thomas Carlyle Thomas Carlyle ហ្នឹងគាត់មានប្រសាសន៍ថាបើយើងចង់ដឹងអត្តចរិតពិតរបស់មនុស្សណាមួយថាជាមនុស្សល្អពិតប្រាកដគេឲ្យមើលទង្វើអ្នកហ្នឹងប្រព្រឹត្តចំពោះអ្នកទុនទាបអ្នកទុនខ្សោយបើអ្នកនងឲ្យតម្លៃអ្នកទុនខ្សោយហ្នឹងដូចជាអ្នកខ្លាំងអ្នកមានបុណ្យស័ក្តិអ្នកមានទ្រព្យធនអ្នកនោះឯងហើយជាមនុស្សល្អពិតពិតណាពីព្រោះគាត់មិនបានផ្ដោតអារម្មណ៍ទៅលើលុយកាក់សម្ភារៈជាធំគឺគាត់ផ្ដោតទៅលើការប្រព្រឹត្តបណ្ដុះគុណធម៌នៅក្នុងអ្នកមានក៏ដោយអ្នកក្រក៏ដោយឲ្យតែគេមានគុណធម៌ល្អដូច្នេះយើងនឹងដឹងថាអ្នកនោះចរិតពិតល្អឬមិនល្អហ្នឹងប៉ុណ្ណានៅពេលដែលគាត់មានអរិយាបថប្រព្រឹត្តចំពោះអ្នកតូចណា little man ហ្នឹងគឺអ្នកតូចនេះគឺខ្ញុំកណាអាត្មាភាពនឹងសូមបញ្ជាក់ថាសង្ឃធម៌ទី4សមានតតានឹងគឺមានសេចក្តីដូចនេះគឺមានសេចក្តីថាយើងចេះធ្វើខ្លួនរបស់យើងនឹងឲ្យស្មើល្អទោះបីជាមានក្តោយក្រក្តោយអ្នកចេះក្តោយអ្នកមិនចេះក្តោយគឺធ្វើខ្លួននឹងឲ្យស្មើជាទីស្រឡាញ់ដល់អ្នកទាំងពីរពួកនឹងសូមប្រគុណម្ចាស់មហាថេរទានជ្រាបសាធុអរប្រគុណច្រើនអនុថេរក្នុងពេលនេះ
បានអធិប្បាយស្រាយបំភ្លឺនៅសង្កហធរទាំង4យ៉ាងដែលជាសង្កហធរទូទៅរបស់មនុស្សទាំង4នោះគឺទានៈការចេះចែករំលែកឲ្យរបស់របរទៅអ្នកក្រខ្សត់ទុរគតអ្នកក្រទាំងអស់ដែលមានការលំបាកហើយអត្តចរិយាប្រព្រឹត្តខ្លួនឲ្យជាប្រយោជន៍ដល់អ្នកដទៃនិងខ្លួនឯងបេយវាចាចេះប្រើពាក្យផ្អែមល្ហែមទុនភ្លុនហើយចំណែកទី4សមានតតាប្រព្រឹត្តខ្លួនស្មើក្នុងទីនេះដល់កាលដល់ពេលវេលាសម្ដែងក្នុងកម្មវិធីពុនលឺជាមង្គលជីវិតក្រោមពុនលឺព្រះធម៌ដល់កាលដល់ពេលវេលានឹងបញ្ចប់ប្រមុំផ្ដុំប្រមូលកងការមហាកុសលដែលកើតពីការថ្លែងសម្ដែងធម៌ទេសនាបច្ឆាវិសជ្ជនីក្នុងឱកាសនេះឧទ្ទិសចែកចាយផ្សាយជូនដល់សពសត្វទាំងអស់និងឧទ្ទិសប្រគេនដល់ព្រះបរមរតនកោដ្ឋព្រះមហាក្សត្រព្រមទាំងព្រះញាតិវង្សានុវង្សនិងញាតិតេការរបស់ញោមញាតិពុទ្ធបរិស័ទទាំងអស់ក្នុងផ្នែកទៀតលើកថ្វាយប្រគេនដល់សម្ដេចព្រះមហាសុមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាសូមឲ្យសម្ដេចមានប្រសិទ្ធភាពល្អបរិបូរកម្លាំងមាំមួនបញ្ញាឆ្លាតវៃនិងប្រគេនដល់ព្រះសង្ឃគ្រប់ព្រះអង្គជូនដល់ញោមញាតិពុទ្ធបរិស័ទដែលបានទស្សនានិងស្ដាប់តាមខ្សែវីដេអូនេះសូមឲ្យបានជួបតែនឹងព្រះប្រទេសតែនឹងធម៌ជួបតែអ្នកល្អជួបតែសពរោះអនាគតជាតិសម្រាប់ធម៌រួចចាក់ទុកគ្រប់គ្រប់គ្នាកុំបីអខានឡើយការថ្លែងសម្ដេចធម៌ទេសនាសន្និមត់បញ្ចប់អេវ៉ាំង